ភ្នែកខ្ញុំគឺធ្លាប់វះទាំងលើវះទាំងក្រោមហើយវាគឺជាវិបត្តិសេរីធំសម្រាប់ខ្ញុំតែខ្ញុំមិនដែលបាននិយាយខ្ញុំគឺមកទៀតចឹងក៏ខ្ញុំចាក់ភ្នែកខាងក្រោមទៅគឺវាឡើងជាំឲ្យប៉ោងអញ្ចឹងហើយកាលហ្នឹងភ្នែកខ្ញុំមានសភាពបែបហ្នឹងដូចជាកន្លះឆ្នាំមកចូលបានជាងមួយឆ្នាំគឺវាបាត់ជាំហើយប៉ុន្តែពេលយើងសើចតែខ្ញុំទៅគឺវាឡើងដុំដុំហ្មងហា គឺគាត់ចែករំលែកពីបទពិសោធន៍របស់គាត់ផ្ទាល់តែម្ដងដោយគាត់ថាគាត់ធ្លាប់តែចាក់ភ្នែកហើយខ្ញុំមើលវីដេអូគាត់នឹង comment ទៅគាត់អត់ដឹងថាគេចាក់អីទេតែអ្នកចាក់ហ្នឹងគេថា collagen ពេលខ្លះនៅខ្មែរពិបាកចាក់ចាក់អត់ដឹងថាខ្លួនឯងចាក់អីគេទៀតហៅខុសដូចអីគេអាធ្វើអា keratin treatment នៅលើ hair នៅខ្មែរហៅថាអប់ collagen តែពិត keratin សោះហ្នឹងពេលខ្លះពិបាកគាត់ថាគាត់ដឹងគេចាក់អីឯព្រោះគាត់ថាពីកណ្ដេបកណ្ដប់ឥឡូវឲ្យគេទៅរំលាយអាហ្នឹងណាបើតាមខ្ញុំគិតខ្ញុំគិតថា filler ប៉ុន្តែចាក់ខុសបច្ចេកទេសឬក៏ចាក់ filler ដែរអ្នកចាក់ពេលខ្លះមិនមានជំនាញ train បានមួយខែពីរខែចាញ់ចាញ់បើ clinic ចាក់អញ្ចឹងទៅគាត់ថាកណ្ដេបកណ្ដប់ហើយគាត់ព្យាយាមទៅពេទ្យផ្សេងផ្សេងឲ្យគេជួសជុលអាបញ្ហាកណ្ដេបកណ្ដប់នៅក្រោមភ្នែកហ្នឹងមើលទៅប៉ោងកណ្ដេបកណ្ដប់ហ្មងតម្រាំតែបានដល់ប៉ុណ្ណឹងប៉ុន្តែគាត់ថាពេលខ្លះបើគាត់ផាត់មុខផាត់អីយើងមើលអត់សូវឃើញទេតែបើនៅខាងក្រៅយើងមើលគាត់ផ្ទាល់គឺឃើញហ្មងឃើញកណ្ដេបកណ្ដប់អីចឹងហ្មងវាអត់ស្អាតទេគាត់ថាកាលពីមុនយ៉ាប់ជាងនឹងទៀតតែក៏ខំកែកុនណាអញ្ចឹងកាលណាយើងកែកាន់កែកុនគឺពិបាកឲ្យបងប្អូនព្រោះថាវាបង្កើត scar tissue ច្រើនមែនតើរបួសច្រើនណាស់ទោះបីយើងចាក់ចូលមកយើងបង្កើតរបួសនៅលើអាកោសិការបស់យើងហ្នឹងអាកា tissue របស់យើងហ្នឹងអញ្ចឹងគឺយូរៗទៅមានបញ្ហាមួយទៀត។